ចាតើយើងត្រូវធ្វើម៉េចនៅពេលដែលយើងរបៀបថាឈ្លោះប្រកែកជាមួយអ្នកណាគេឬក៏មានបញ្ហាជាមួយអ្នកណាគេឬយើងស្អប់ជាមួយអ្នកណាគេតើយើងត្រូវរកគន្លឹះបែបណាដើម្បីឲ្យខ្លួនយើងនឹងអឺមានក្តីសុខនៅក្នុងផ្លូវចិត្តចាចានេះគឺជាបទពិសោធន៍នេះខ្ញុំផ្ទាល់ទេនេះខ្ញុំបានធ្វើទៅវាវាបានផលមែនអញ្ចឹងណាចាជាទូទៅបងប្អូនទាំងអស់គ្នាអ្នកណានរណាក៏តែងតែមានភាពស្អប់ភាពស្រឡាញ់ការស្រឡាញ់ការស្អប់តែងតែមានហ្នឹងមែនអត់អឺមិនថាអ្នកមានមិនថាអ្នកក្រឬអ្នកចង់ថាទោះបីមានឡាន2 3ឬក៏មានយន្តហោះឬក៏អ្នកខ្លះគ្នាក្រលំបាកយ៉ាងណាតែងតែមានការស្អប់តែងតែមានការស្រឡាញ់ហើយចាអញ្ចឹងសម្រាប់ខ្ញុំជាបទវិចារណាមួយជាការចែកម្លែកមួយសម្រាប់អ្នកទាំងអស់គ្នាផងដែរចាសម្រាប់ខ្ញុំខ្ញុំចង់ចែកម្លែកបែបនេះនៅពេលដែលបងប្អូនស្អប់អ្នកណាក្តីឬក៏មិនចូលចិត្តឬក៏មានបញ្ហាអ្វីមួយយកគ្នាយ៉ាងណាក៏ដោយបងប្អូនត្រូវគិតបែបនេះចេះអឺគេក៏មានបងប្អូនគេគេក៏មានសាច់ញាតិរបស់គេហើយគេក៏មានចំណុចល្អល្អរបស់គេដែរចាមិនមែនអាក្រក់ទាំងអស់ទេមកពីយើងហ្នឹងពេលខ្លះយើងមិនចូលចិត្តបុគ្គលម្នាក់ហ្នឹងទៅយើងក៏អាចគេថាអាការមើលឃើញរបស់យើងវាមើលអត់ឃើញរឿងល្អល្អរបស់គេទេតែតែមើលឃើញតែរឿងអាក្រក់អាក្រក់តែម្ដងមនុស្សគឺបែបហ្នឹងឯងតែស្អប់បុគ្គលណាហើយរឿងល្អអត់សូវសម្លឹងមើលឃើញសម្លឹងតែមើលតែរឿងអាក្រក់អាក្រក់ឃើញអារឿងអាក្រក់អាក្រក់ច្រើនមែនតើចាអញ្ចឹងជាការចែកម្លែករបស់ខ្ញុំជាការបត់ពិចារណារបស់ខ្ញុំហើយខ្ញុំមានបទពិសោធន៍ផ្ទាល់ផងដែរគឺខ្ញុំធ្វើអញ្ចឹងទៅធ្វើឲ្យផ្លូវចិត្តនឹងបានធូរស្បើយហើយបានល្អប្រសើរច្រើនមែនតើបងប្អូននៅពេលដែលបងប្អូនទាំងអស់គ្នាវាថាមិនចូលចិត្តអ្នកណាក៏ដោយណាបងប្អូនត្រូវរៀនសម្លឹងចារៀនសម្លឹងមើលចារៀនសម្លឹងមើលរៀនញែករកឲ្យឃើញរៀនវែករកឲ្យឃើញនៅគេហៅទង្វើល្អល្អរបស់មនុស្សដែលយើងមិនចូលចិត្តហ្នឹងណាចាបងប្អូនរៀនញែករៀនវែកឲ្យឃើញចាខ្ញុំជឿជាក់ថាគ្រប់មនុស្សទាំងអស់តែងតែមានល្អតែមានអាក្រក់កាលណាយើងប្រឹងសម្លឹងរកសេចក្តីល្អរបស់គេនោះយើងនឹងឃើញសេចក្តីល្អរបស់គេហើយចាអញ្ចឹងព្យាយាមសម្លឹងរកសេចក្តីល្អឲ្យគេឲ្យឃើញកាលណារកបានឃើញហើយបងប្អូនទាំងអស់គ្នាអាការយើងខឹងស្អប់ហ្នឹងវាបានថមថយមកច្រើនមែនតែនចាគឺថមថយច្រើនមែនតែនខ្ញុំចូលចិត្តសម្លឹងមកសេចក្តីល្អមកគេថាម្នាក់នេះបើថាគាត់អញ្ចឹងមែនអញ្ចឹងមែនប៉ុន្តែគាត់ចេះធ្វើល្អដាក់អ្នកនេះដាក់អ្នកនេះអញ្ចឹងណាកាលណាខ្ញុំសម្លឹងមើលសេចក្តីល្អរបស់គាត់ឃើញទៅអាចិត្តប្រកាន់ខឹងខ្ញុំនឹងជាមួយជាមួយម្នាក់ហ្នឹងអត់សូវមានទេបងប្អូនអត់សូវកើតមកទៀតទេចាអញ្ចឹងព្យាយាមសម្លឹងរកសេចក្តីល្អគេឲ្យឃើញព្យាយាមរកសម្លឹងអារឿងទង្វើល្អល្អដល់ច្រើនមកគេចាបងប្អូនទាំងអស់គ្នាមនុស្សយើងម្នាក់ម្នាក់តែងតែមានរឿងល្អមានរឿងអាក្រក់តែងតែមានដូចគ្នាប៉ុន្តែបើសិនយើងព្យាយាមសម្លឹងមើលសេចក្តីល្អសម្លឹងរកទង្វើល្អរបស់គេប្រកាសជាឃើញហើយបងប្អូនទាំងអស់គ្នាការដែលយើងធ្វើបែបហ្នឹងគឺឲ្យខ្លួនយើងនេះឲ្យខ្លួនយើងនេះវាមានគេហៅថាសភាពចិត្តផ្លូវចិត្តហ្នឹងបានតិចចាគ្រាន់តែជាហើយការរស់នៅរបស់យើងគឺសុខសប្បាយអត់មានភាពក្តៅក្រហាយក្នុងចិត្តអត់មានការបន្ទុះអត់មានការអភិថាចងគំនុំចងអាឃាតជាមួយគ្នាអញ្ចឹងណាបងប្អូនទាំងអស់គ្នាចានេះជាគេហៅថាបទពិចារណាមួយទេសម្រាប់ខ្ញុំព្រោះខ្ញុំតែងតែធ្វើនៅសកម្មភាពបែបហ្នឹងចាមិនថាជាមនុស្សម្នាក់ហ្នឹងគេយ៉ាងម៉េចអីយ៉ាងម៉េចទេខ្ញុំតែងតែព្យាយាមសម្លឹងមកសេចក្តីល្អរបស់គេឲ្យបានច្រើនមែនតែនតាមអ្វីដែលខ្ញុំអាចធ្វើបានអញ្ចឹងណាហើយខ្ញុំនិយាយនេះមិនមែនថាខ្ញុំជាមនុស្សល្អ100%មិនមែនទេបងប្អូនណាគ្រាន់តែអ្វីដែលខ្ញុំសតិខ្ញុំរលឹកឃើញទៅហើយវាជារឿងល្អហើយធ្វើឲ្យផ្លូវចិត្តខ្ញុំបានល្អប្រសើរខ្ញុំចង់ចែកម្លែកទៅអ្នកទាំងអស់គ្នាផងដែរធម៌របស់ព្រះសម្មាសម្ពុទ្ធសម្ដែងហើយការដែលយើងចងគំនុំចងអាឃាតជាមួយគ្នាវាធ្វើឲ្យតែអាការរស់នៅរបស់យើងមានភាពក្តៅក្រហាយទេអញ្ចឹងយើងសន្សំតែរឿងល្អល្អទៅដើម្បីឲ្យផ្លូវចិត្តយើងនេះបានប្រសើរចាចានេះជាបទពិចារណាតិចតួចទេដែលខ្ញុំតែងតែធ្វើទៅហើយវាបានផលអញ្ចឹងណាអញ្ចឹងទើបខ្ញុំចែកម្លែកបន្តផងដែរចាហើយបើសិនជានាងខ្ញុំនិយាយទៅមានពាក្យពេចន៍ឬក៏ការនិយាយទៅឆ្គាំឆ្គងខាងណាសូមខន្តីអភ័យទោសផងដែរចាសូមអរគុណសូមជម្រាបលា។